ងាប់ហើយកនូឡើងដូចអាច ហើយនេះទៅនេះមកអាក្រក់សំដីអាក្រក់ទេបាទកនូខ្ញុំដូចឲ្យដូចទៅសំខាន់ឲ្យតែកនូយើងស្អាតទៅបានហើយក ូនកូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូមានដំណឹងល្អប្រាប់ខាងក្រសួងបានប្រគល់ពាននេះមកឲ្យអ្នកគ្រូសម្រាប់អ្នកណាដែលគូគំនូបានស្អាតជាងគេនឹងទទួលបានពាននេះ ណែអាមកឆ្កែចង់ភ្នាល់ទៀតអត់ណា ខ្ពើមភ្នាល់ជាមួយភ្នាល់ចាញ់គេអីអត់មានស៊ីអាចគោទៅស៊ីសូកូឡាឥឡូវខ្ពើមភ្នាល់ទៀត ឥឡូវមីង ចា គំនូខាងសុវណ្ណនៅស្អាតណាស់មីងអើយលហួរលវើកត្មង រស់រវើកឯងធ្វើយ៉ាងម៉េចក៏ដោយកុំឲ្យគំនូនោះមានឱកាសទៅដល់ដៃអ្នកគ្រូ កូនវ៉ាន់មិនបានកូនធ្វើអញ្ចឹងអ្នកគ្រូខំដាក់វិញ្ញាសាឲ្យកូនធ្វើហេតុអីមកវិញកដាសបែបនេះកូនឯងដូចជាមើងងាយវិញ្ញាសាដែរអ្នកគ្រូដាក់កូនពេកទេណា អ្នកគ្រូកនូខ្ញុំបានគយតាមិនបានចេញកដាសអញ្ចឹងបានអ្នកគ្រូមិនជឿទេអាចសួរពីអ្នកនេះបាន បាយសួរណាគ្រូពីអ្នកហ្នឹងពូម៉ាក់វាហ្នឹងពូម៉ាក់គេរឿងអីគេមិនកាន់ជើងគ្នា នំដល់ជប៉ុនហាឈីមានរយសាច់ដងពីលើសាច់ដងស្រួយឈ្ងុយរសជាតិឆ្ងាញ់ញ៉ាំជក់មាត់ កូនកូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូមានដំណឹងល្អប្រាប់ខាងក្រសួងបានប្រគល់ពាននេះមកឲ្យអ្នកគ្រូសម្រាប់អ្នកណាដែលគូគំនូបានស្អាតជាងគេនឹងទទួលបានពាននេះ ចាអ្នកគ្រូ កូនវ៉ាន់ ចាអ្នកគ្រូ កូនរិទ្ធ បានអ្នកគ្រូ ដោយសារតែកូនទាំងពីរជាសិស្សឆ្នើមនៅក្នុងថ្នាក់នេះអញ្ចឹងអ្នកគ្រូប្រគល់វិញ្ញាសានេះឲ្យកូនទាំងពីរប្រកួតប្រជែងគ្នាចុះណា ចាអ្នកគ្រូ បានអ្នកគ្រូ បើអញ្ចឹងឡើងមកយកកតាកតុងនេះមកហើយសម្រាប់វិញ្ញាសានេះអ្នកគ្រូទុករយៈពេលឲ្យ2ថ្ងៃណា ចាអ្នកគ្រូ បានអ្នកគ្រូ ណែបើខ្លាំងតដើមពីឲ្យបានទៀតទៅណែអាមកឆ្កែចង់ភ្នាល់ទៀតអត់ណា ខ្ពើមភ្នាល់ជាមួយភ្នាល់ចាញ់គេអីអត់មានស៊ីអាចគោទៅស៊ីសូកូឡាឥឡូវខ្ពើមភ្នាល់ទៀត ណែអាសុកវ៉ាន់ហែងហើនឹកឃើញនៅថាត្រូវគូរូបអីហ៎ ហើយហើយមានសង្ឃឹមថាឈ្នះវាអត់ណាប្រយ័ត្នចាញ់វាដូចលើកមុនទៀតណា ពួកហែងកំភៃមើលអញនឹងឯងសាបកែខាងគោកនូចាំមើលអញនឹងទៅតាមពៀនពីវាឲ្យបាន ឥឡូវមីងអាហិតគុំញ៉ៃត្រូវប្រកួតគូគំនូជាមួយសុវណ្ណនឹងទៀតហើយ អើមើលតាមដានសកម្មភាពវាឲ្យជាប់មានការអីប្រាប់មិញណា អូយកូនឈើណាស់ម៉ាក់មិនមិនកូនមិនញ៉ៃវាឲ្យបានអូយកូនញ៉ៃតាតែបើគេមិនចាប់អារម្មណ៍ផងម៉ែចង់ឲ្យកូនធ្វើមិន ម៉ាក់មិនជឿឆ្ងាយតែនៅចិត្តអាចមានសិចអាចហើយ ម៉ាក់ម៉ែចង់ថាកូនអាចមែន អត់ទេកូនម៉ាក់ស្ដាប់ម៉ាក់ណាកូនកូនឯងត្រូវយកទាំងអាសឹកទាំងអារឹតឲ្យបានយល់ទេ ចា អូយល្អណាស់កូនម៉ាក់ អូយអាសុកវ៉ាន់ស្អាតណាស់គេបកែគូអត់ស្រាំអើយើងប្រាប់ឯតាថាអារឿងគូកនូនឹងឯងជំនាញរបស់យើងឯងនេះសំណាងឯងដែលលើកនឹងអាក្រិតអីគេនោះមិនភ្នាល់បើវាភ្នាល់ដឹងតែស្ដីហ្មង អូយទោះបីជាវាភ្នាល់ជាមួយហែងក៏វាមិនឈ្នះហែងដែរហែងដឹងតែលើកពៀននេះសុកវ៉ាន់ អើកនូស្អាតប៉ុណ្្នឹងឯងបើអត់បានពៀនទៀតចាប់ហ៎ស្អាតណាស់ថ្ងៃមួយចាបងជូ បើគេ អូយស្អាត កូនរ៉ាត់មកញ៉ាំបាយ អូកូនអត់តញ៉ាំទេម៉ាក់កូនលើប្រហើយកនូកូនសិន មើលម៉ាក់មើលតិចមើល នេះម៉ាក់ចិត្តហើយហី អូយស្អាតតាចេះគូគំនូពីអង្ការកូនប្រុសម៉ាក់ អត់ដឹងដែរម៉ាក់ម៉ាក់ចេះតែបញ្ចូលខ្ញុំហី អូលីលីអូនច័ន្ទជួយមកមើលគំនូកូនរ៉ាត់គូតិចមើលស្អាតអត់ ចាអ្នកបងអូយល្អណាស់គំនូឡើងរស់រវើករត់អីក៏បកែម្ល៉េះ អូម៉ាក់ទៅនិយាយទូរស័ព្ទបន្តិចណា បានម៉ាក់ អូយរត់បកែគូដល់ហើយល្អណាស់ក្មួយរត់ ឥឡូវមីង ចា គំនូខាងសុវណ្ណនៅស្អាតណាស់មីងអើយលហួរលវើកត្មង រស់រវើក បាទ ឯងធ្វើយ៉ាងម៉េចក៏ដោយកុំឲ្យគំនូនោះមានឱកាសទៅដល់ដៃអ្នកគ្រូ បានមីង ពូពូពូហេពូហែមកមើលពូនេះនេះនេះម្នាក់ពូធំណាមកពូពូ ណាពូណាពូ នេះពូហ่ะ អឺដូចឈួរចឹង អើលើកំពុងតែសបាយផងមកតលេងមកណា ពួកយើងឈប់លេងហើយហៅតនេះអ្នកគ្រូមកឡើយហើយតោះទៅក្នុងថ្នាក់អីតោះតោះ នំដងជប៉ុនហាឈីមានរយសាច់ដងពីលើសាច់នំស្រួយឈ្ងុយរសជាតិឆ្ងាញ់ញ៉ាំជក់មាត់ នំដងជប៉ុនហាឈីល្អបំផុតសម្រាប់ញ៉ាំជាមួយតែជាមួយកាហ្វេយកទៅសាលារៀនឬដាក់ក្នុងកម្មវិធីផ្សេងៗសម្រាប់ទទួលភ្ញៀវ នំដងជប៉ុនហាឈីមានលក់នៅតាមផ្សារសាលារៀនទៅដូចចាប់ហួយទូទាំងប្រទេសងាប់ហើយកនូឡើងដូចអាច អេភ័យណាស់ជប៉ុននេះមកអាក្រក់ឯងសំដីអាក្រក់ទេណាកនូខ្ញុំដូចឯងដូចទៅសំខាន់ឲ្យតែកនូយើងស្អាតទៅបានហើយ ស្អាតហ្នឹងហីចាំមើលពេលហ្នឹងដឹងតែបានមកលើខ្ញុំហ៎ អ្នកគ្រូមកអើយអ្នកគ្រូមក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  ខ្ញុំសូមជម្រាបសួរអ្នកគ្រូ ចាអរគុណអង្គុយចុះថ្ងៃនេះដល់ថ្ងៃកំណត់ត្រូវរើអ្នកឈ្នះក្នុងវិញ្ញាសាគូគំនូឯណាកូនរិទ្ធយកគំនូកូនមកឲ្យអ្នកគ្រូមើលមក បាទ ទាំងអស់គ្នាដាក់បន្ទុកឲ្យគំនូកូនរិទ្ធប្រមាណដែរខ្ញុំឲ្យ2លើ10អ្នកគ្រូ3លើ10អ្នកគ្រូ 10 10 10អ្នកគ្រូស្អាតណាស់ ចាំអ្នកគ្រូដាក់បន្ទុកឲ្យតាមក្រោយកូនវ៉ាន់យកគំនូកូនមកកូនវ៉ាន់មិនបានកូនធ្វើអញ្ចឹងអ្នកគ្រូខំដាក់វិញ្ញាសាឲ្យកូនធ្វើហេតុអីមកវិញកតាសបែបនេះកូនឯងដូចជាមើលងាយវិញ្ញាសាដែរអ្នកគ្រូដាក់ឲ្យកូនពេកទេណា ស្រេចមើលងាយខ្ញុំចង់ក្រោយខ្លួនឯងអញ្ចឹងហ៎ចុះអើយមិនដឹងតែចេះគូកនូផង អ្នកអ្នកអ្នកគ្រូកនូខ្ញុំបានគូឯតើមិនបានចេញកតាសអញ្ចឹងបានអ្នកគ្រូមិនជឿតែអាចសួរពីអ្នកនេះបាន បាយសួរណាគ្រូពីអ្នកហ្នឹងពួកម៉ាក់វាហ្នឹងពួកម៉ាក់គេរឿងអីគេមិនកាន់ជើងគ្នាណែមើលខ្ញុំជាគំរូផងទោះខ្ញុំមិនសូវចេះគូគូមិនសូវស្អាតមែនប៉ុន្តែខ្ញុំមិនដែលទុកចោលកិច្ចការដែលអ្នកគ្រូដាក់ឲ្យទេ មែនហើយកូនរិទ្ធនិយាយត្រូវអញ្ចឹងពានមួយនេះអ្នកគ្រូសូមបកគលឲ្យកូនរិទ្ធណាកូនរិទ្ធឡើងមកទទួលពានមកកូន